mấy nhôm mà đo Phnom Penh vẫn cứ mang đập chất đập pi dục chất đập pi dục nhưng mà anh nhôm miền Tây cả Canada tan khai chắc nhôm trang vậy tha bờ sân chìa nhẹ đại quạt ở quạt căn tan có buồn chân sai nó còn tai ảnh nắng mình men cột chân sai tập oh mẹ ao bóng ôn hay cột khai chân tập oh mẹ ao bóng ôn trời tại đôi nhóm mẹ chắc nhôm trang chạy đẹp tha mình chưa công bà mạt vì cuối nhôm thua bà mạt ha bây giờ nhôm thua bà mạt cứ cu nhôm ót đo chắc cao năm thì na cu nhưng mà đo chắc cao năm thì chắc là lớn nhất cứ nhôm tần nòng nhôm tần nòng xong bây giờ bóng xa kê hai cô đưa môi cái ấy ok ao ta chuẩn nổi cá nhà lôi chọn đây tới đưa môi cò chuẩn nổi cá to hơn quá tới lúc xảy ra đàn na thưa tam các buôn chân sai từ mình bán cho rung cam vị thị chụp liền khu cầm nát con pro robot lớp priya នៅក្នុងកម្មវិធីជប់លៀងខួបកំណើតកូនប្រុសរបស់អ្នកជំនួញអនឡាញល្បីឈ្មោះលោកប្រិយាកាលពីថ្ងៃទី12កន្លងមកនេះគេសង្កេតឃើញថាអ្នកជំនួញអនឡាញជាច្រើនរូបចូលរួមក្នុងនោះក៏មានលោកម៉ាន់ឌីនបដាភិតិដែលចូលរួមផងដែរប៉ុន្តែចម្លែកអីបែរជាមិនឃើញវត្តមានលោកស្រីទ្រីដាណានិងស្វាមីវ័យក្មេងចូលរួមទៅវិញទាំងថ្ងៃមង្គលការដែលនាងលោកប្រិយានិងស្វាមីបានចូលរួមថែមទាំងចង់ដៃមួយម៉ឺនដុល្លារទៀត ការមិនឃើញវត្តមានលោកស្រីត្រីដាណាចូលរួមកម្មវិធីជប់លៀងខួបកំណើតនេះដែរធ្វើឲ្យแฟนៗមានចម្ងល់យ៉ាងខ្លាំងព្រមទាំងចង់ដឹងពីមូលហេតុការមិនចូលរួមនេះខណៈអ្នកខ្លះក៏បានរិះគន់ថាការត្រីដាណាដូចគ្នា ដើម្បីបំបត្តិមន្ទិលសង្ស័យពីអ្នកគ្រប់គ្រងនឹងការជីកសួរច្រើនលោកស្រីត្រីដាណាបានរៀបរាប់មូលហេតុដែលមិនបានទៅចូលរួមកម្មវិធីរបស់លោកប្រិយាថាទីមួយរសារតែខ្លួនចប់រវល់ចុះខែតពេលត្រឡប់មកវិញជិតពាក់កណ្ដាលអាធ្រាត្រូវហើយ លោកស្រីត្រីដាណាបានលើកហេតុផលទី2ថាអ្នកជាប់ខ្សែស្រឡាយចិនបានដឹងហើយថារៀបការហើយភ្លាមៗតាមក្បួនចិនសាយគេមិនឲ្យចូលរួមកម្មវិធីផ្សេងៗទេត្រូវដំណំពីមួយខែទៅ3ខែ លោកស្រីទីដាណាថាលើកមុនខ្លួនមិនបានស្ដាប់តាមគ្រូចិនសែទើបអភ័ព្វគូមិនបានរំរួចជាមួយគ្នាដល់ចាស់កောင်းខ្នងដែលបញ្ជាក់ទៀតថាតាមក្បួនចិនសែទាំងអស់មិនដូចគ្នាទេហើយក៏មិនមែនគ្រប់ខែឆ្នាំដែរអ្នកជំនួយអនឡាញរូបនេះបានបន្ថែមទៀតថាបើខាងស្វាមីរបស់លោកស្រីវិញក៏ដូចគ្នាបើមានកម្មវិធីគឺមិនបានចូលរួមទេប៉ុន្តែនឹងបញ្ជូនជំនួយការទៅនឹងចង់ដែរគណៈខ្លួនក៏បានបញ្ជូនជំនួយការទៅចំនួននៅក្នុងកម្មវិធីជប់
ចំណុចអនឡាញលោកប្រិយានិងស្វាមីបានចង់ដែរចំនួន 10,000 ដុល្លារធ្វើឲ្យแฟนៗមានការភ្ញាក់ផ្អើលយ៉ាងខ្លាំង។